Dương một mơ bị thi nghiក្នុងការធ្វើថៃចំហុយដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានខ្ញុំប្រើថៃឆ្កែង2កោះលាងវាស្អាតហើយកន់វាល្អិតញ៉ៃខ្ញុំហាន់វាជាប្រទេសស្ដើងដាក់ខ្ញីចូលហើយនឹងគល់លខ្ទឹមនឹងចូលខ្ញុំប្រើខ្ទឹមស3មើមកាត់វាជា2ដាក់ចូលដើម្បីបំបត្តិភាពឆ្អាបរបស់ត្រីប៊ីចេងមួយស្លាបកាហ្វេបារិចបន្តិចដាក់វាចំហុយចំនួន20នាទីហេងខ្យងមួយស្លាបបាយស្លឹកខ្ទឹមមូរវាហើយហាន់វាជាសរសៃស្ដើងញ៉ៃខ្ញុំហាន់វាជាសរសៃស្ដើងម្ទេសហាន់វាជាចំណិតតូចខេងឆាយកាត់វាជាកង់វែងល្មមទឹកស៊ីអ៊ីវជូរកន្លះស្លាបបាយបន្ទាប់ពីបាន20នាទីហើយខ្ញុំដាក់ខ្ញីចូលស្លឹកខ្ទឹមខេងឆាយនិងម្ទេសចូលខ្ញុំដាក់ចំហុយវាថែម5នាទីទៀតដើម្បីឲ្យគ្រឿងរបស់ខ្ញុំរៀងឆ្អិនសិនហើយចំហុយរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយធានាទៅឆ្ងាញ់អរគុណចំពោះការទស្សនា